ចំនួនប្រាំរង្វាន់និងម៉ូតូហុងដា Dream 2020ដែលគ្រាន់តែតែទៅលេខ70%បាទ80%ប៉ុណ្ណោះកម្មវិធីតេឆ្នះតេឆ្នះអ្នកគ្រប់គ្នាសុទ្ធតែជាអ្នកឈ្នះគឺឈ្នះ100%តែម្ដងដែលរង្វាន់មានដូចជាទឹកប្រាក់ក្នុងគណនី ទេឆ្នះទេឆ្នះនេះនាងខ្ញុំមិនស្រីនាងពីកម្មវិធីហុកសបុសឈ្នះឆ្នះបន្តក្នុងដា Dream Series ថ្មីឆ្នាំ 2022គ្រឿងនិងiPhone 11 Pro Max បានរង្វាន់រៀងរាល់សប្តាហ៍ហើយអ្នកក៏មានឱកាសឈ្នះលុយរហូតដល់10ដុល្លារភ្លាមៗក្នុងគណនីរបស់អ្នកដើម្បីឈ្នះគ្រាន់តែទូរស័ព្ទទៅលេខ70%ប្រាំបីត្រឹមដប់សិនប៉ុណ្ណោះក្នុងមួយលើកលឿនឡើងអ្នកគ្រប់គ្នាសូមតែអាចជាអ្នកឈ្នះជាមួយគណនីទេឆ្នះទេឆ្នះ